รัฐมนตรีการบอร์เตอเมริกาการทวีมินสันติภาพระเบียงอิสราเอลในปาเลสไตน์คือจีอันติภาพจำบ้องสำหรับสหรัฐอเมริการัฐมนตรีการบอร์เตจันในทวีตุสนาเกิดการปฏิกิริยาแข่งจึงการบังตุกรอบใบอัตคิดในขนมติกรองกาโบลประเทศอัฟกานิสถานสำหรับมนุษย์มาภัยปรามเนี่ยนักท่องการซ้ายระบอ VOA ในเดือนไตรนี้ยังมีสกเรเดกาอัมพิกาจอชมัวกันปะนโยบายบานจับดามเกรียดได้คณะปะประชังได้เติร์กบานอรุมลีขมิ้นก้าวิบวัดลูกสนใช้เนี่ยนโยบายมาปีคณะปะสังกูจีดได้เติร์กบานอรุมลีได้อำนาจตุลาการกัมพูนุบานปรับวิโอเอทแทนการจ้างลูกก็เชื่อจ้างไปไว้เด็กกูโจบอลไรฟิร์สตั้งแต่ไว้เด็กที่การคือตารางนู้นคือการที่จ้างนี่มันต่อจิตต่อฟอร์มทำไปเชื่อเรื่องคณะปะในคือเป็นเจ้าเป้สกดายเดกามวยเตี้ยอัมพีลงในยุโรปมันตรายหุ่นแสนทลายถ่าขมีนอนะเห็นจับคล้วนหรือทัวตกบกมันในโลกหนุ่ยบรรทออปีสกดายเดกาเตียงในยังขยมนังเมียนการวิธีเฮลโลวีโอเอในดีตรายนี้ยังนังพิพิซาอัมพีดำนาการบอชนาทในกัมพูชีนังการดอสไลสถานการในโยบายสำหรับในนี้รงจำสดับสกดายเดกาเตียงในให้นังการวิธีเฮลโลวีโอเอกลายปอดมีนอันตรายเฉียดดาบสายพุทโตในโลกพีสุพีดาโลกสุพีดาสมัญเชิงโลกจ้ะออกกุนมอริวันรัฐมนตรีการบอร์เตสารอนอเมริกโลกไมพอมเพียวบ้านเย่ในไทยจันนิธาการด้านในการช่วยโจมเจริญนามุยคือปัจจิมิ้นสระสำคัญนะดังใบสันติภาพระเวียงอิสราเอลในปาเลสไตน์ได้ชี้อัตภาพดอจะบอมพอดสำหรับสารอนอเมริกโลกกบาลจะบริงพองได้ออยปาเลสไตน์วลหมกการกาจอจ้านโยบายหลังวิ่งโลกพอมเพียวบ้านในเย่ในกบายรัฐมนตรีการบอร์เตสจอร์แดนีโลกไอแมนซาฟาดีในขนมติกรองอามันประเทศจอร์แดนีท่ายืนนั่งบนโต๊ะเพื่อการดำใบสันแต่เพียบในขนมได้สังคมดอกจ้าดำใบดอกนั้นหลังจากพอดอกละออบมพอดสำหรับประเทศอิสราเอลนั่งประเชียบปลอดปาเลสไตน์หลบพอมพิโอบ้านมาเจาะท้าวิอาสไรเลอร์เพียกีแตงปีในขนมกาสำหรับจิจองกร้อยอังปีดำนอสไรตรมตรมุยหายสารดำริกบางจำพอดตัวยกหลังจากพอดได้ดำนองเชี่ยนังการลางนามุยในดำนอสไรระเวียงเพียกีแตงปีลูกซาฟาลูกซาฟาดีบานฮาวกาดอสไรจุมลัวได้โอ้มันไลอ้อยะเปจะยูมังฮาวยระเวียงอิสราเอลในปาเลสไตน์นี้ท้าชีกุนลึกสำคัญสำหรับซอนในเพียบดอทัดเทนั่งตุลุมตะเลี้ยสำหรับดอมบอนมาชมโบปีลูกบ้านใหญ่ท้าสำหรับประเทศจอร์แดนีดำนอสไรระเวียงอิสราเอลในปาเลสไตน์คือจะดำนอสไรแต่มวยกุดได้เตร็ดฟื้ดำนาตุสนาเกย์ระบอลูกพอมพิโอเลือกนี้บานเฟอร์ลังบรรทออปีประเชียบรอดปาเลสไตน์บานตอว่าอ้อยะเปลเป็นมวยขายในคลองดอมบอนกาซาในการต่อวานิกบานคลายจิตหังษาโดยขนมนุกองกำลังอิสราเอลบานสำหรับจุนจิตปาเลสไตน์ประหารสายสับเนี่ยปาเลสไตน์บานจับประกันอิสราเอลทางบานปลายกำลังหัวหายไปจำนายไออิสราเอลเว้นบานมาเจาะท้าคล้วนกรอนแต่กาเปียปรมได้ระบอกคลุนหนึ่งวีประหารเลือเนี่ยบังกอให้ใต้ปนนอรัฐมนตรีการบริเตจันโลกวางอีนั่งเฝ้าดำเนินการประเทศกุเรคังจึงในขนมซาปดานี้กลายเป็นจำนวนเชื่อประวัติศาสตร์ระเบียงเมดานอมกุเรคังจึงโลกคิมจงอุนนั่งประเทศในตะไบกุเรคังตะบงโลกมุนเจอินบ้านมาจับตือรัฐบาลจันบ้านมาเจ้าท้าโลกวางอีนั่งเฝ้าตุสนาเกจในขนมประเทศกุเรคังจึงปิดไงตีปีดอไงตีใบไข่อุสเพียขังหมกนี้ตอบตามการเชื่อระบอบสมะเพียกีกุเรคังจึงระบอบโลกสกดายประกาศสังเกตมวยได้บันทึกสายในไทยจันนี้มันบ้านมาเชี่ยอมปีปอร์เมนลมอัดนามวยอมปีโกบมน้องในจำนวนประเวียงรอบมันตรกาบอร์เตในประเทศแตงปีนิตีกาปิดไงตัดมันเซลเหม่งมันตรรอไทยบาร์กเรกังตะบงมวยจำนวนบ้านมาเชี่ยท้าลูกคิมจงอุนเมียนกุมร้องอันเชิงเนี่ยจำเนียงนั่งเนี่ยซาลปอร์เมนปีประเทศกุเรกังตะบงนั่งปีสาวรานามริกอ้อยหมกเมือในเปได้กุเรกังเชิงบัดกันไหลสาระบองลุยเคลียร์ระบอกล้วนในขนมไข่อุสเพียขังหมกนี้รัฐมนตรีการบอร์เตสารอนอเมริกลูกไมพอมพิโอบังปรับตีพนักงานบริเวณ ABC News ท้ารัฐพอลล์ออบอมพอดได้อาจจะรู้สำหรับจุ่มนุบได้เครื่องหนึ่งเถื่อหลังระเวียงประเทศในตะบดายอเมริกลูกโดนัลด์ทรัมป์นั่งลูกคิมจุงอุนในขนมระยะเปลใบเตยบุญสัปดาห์ขังมุกนี้คือท่ารัฐบาลกรงจุงยางเตยแต่ดอสไรเตยแต่ดอเลงปรอดอเมริกันใบรุได้คลุ้นกับปงดาคมนั่งโยนพร้อมมาจบการมาทีนุยเคลียร์ระบอกลุ่นโดยเหมือนอาจกายปลายบ้านหนึ่งอาจเตียงตอดบ้านลูกพอมพิโอเหมือนบ้านทวีการสัญญาณามุ้ยและการบรรทุบบรรทอยต้อนอาการเศรษฐกิจจมพัวประเทศกุเรคังจึง
នៅមុនជំនួបរវាងលោកត្រាំនិងលោកគីមចុងអ៊ុនចូលមកដល់នោះទេនឹងថែមទាំងបានបញ្ជាក់ថាប្រសិនបើការពិភាក្សារវាងមេដឹកនាំទាំងពីរបរាជ័យសហរដ្ឋអាមេរិកនឹងមិនអនុញ្ញាតឲ្យលោកគីមចុងអ៊ុនបន្តគម្រាមសហរដ្ឋអាមេរិកជាបន្តទៀតនោះទេការបំផ្ទុះគ្រាប់បែកអត្តឃាត2គ្រាប់ក្នុងពេលតែមួយនៅក្នុងរដ្ឋធានីកាប៊ូលប្រទេសអាហ្វហ្គានីស្ថាននៅថ្ងៃច័ន្ទនេះបានសម្លាប់មនុស្សយ៉ាងតិច25នាក់ដែលក្នុងនោះមានទាំងអ្នកសារព័ត៌មាន8នាក់ផងដែរនិងបានធ្វើឲ្យមនុស្សជិត50នាក់ផ្សេងទៀតរងរបួសក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមបានអះអាងទទួលខុសត្រូវចំពោះការបំផ្ទុះគ្រាប់បែកអត្តឃាតនេះដែលនេះជាការវាយប្រហារដល់ប្រឡាយសាហាវជាទីបំផុតទៅលើអ្នកសារព័ត៌មាននៅក្នុងប្រទេសអាហ្វហ្គានីស្ថានអង្គការគណៈកម្មការដើម្បីសុវត្ថិភាពអ្នកកសែតអាហ្វហ្គានីស្ថាន Afghan Journalist Safety Committee បានថ្កោលទោសយ៉ាងខ្លាំងក្លាចំពោះការវាយប្រហារនេះអ្នកសារព័ត៌មានជាស្ត្រី2រូបដែលក្នុងនោះមានអ្នកស្រី Mariam Thorki ដែលមកពីវិទ្យុអឺរ៉ុបសេរីក៏ស្ថិតក្នុងចំណោមអ្នកស្លាប់ទាំងនោះផងដែររីឯទីភ្នាក់ងារសារព័ត៌មាន AFP របស់បារាំងវិញបានអះអាងថាអ្នកថតរូបចម្បងរបស់ទីភ្នាក់ងារខ្លួននៅក្នុងទីក្រុងកាប៊ុលឈ្មោះ Shah Marai ក៏បានស្លាប់បាត់បង់ជីវិតផងដែរស្ថានីយ៍ទូរទស្សន៍ One TV News ដែលជាស្ថានីយ៍ទូរទស្សន៍នាំមុខរបស់ប្រទេសអាហ្វហ្គានីស្ថានបានបញ្ជាក់អះអាងថាបុគ្គលិករបស់ខ្លួន2នាក់ក៏ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារនេះផងដែរអញ្ញាធិបតេយ្យអាហ្វហ្គានីស្ថាននិងអ្នកឃើញហេតុការណ៍ផ្ទាល់ភ្នែកបានបញ្ជាក់ថាការវាយប្រហារនេះបានធ្វើឡើងនៅក្នុងអំឡុងពេលមមាញឹកនៅព្រឹកព្រលឹមស្រាងស្រាងដោយនៅពេលនោះអ្នកដាក់គ្រាប់បែកអត្តឃាតបានជិះម៉ូតូបំផ្ទុះខ្លួនរបស់គេនៅជិតការិយាល័យអគ្គនាយកដ្ឋានសន្តិសុខជាតិរបស់ប្រទេសអាហ្វហ្គានីស្ថានប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីនបានបញ្ជាក់ថាប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំគួរតែទទួលបានរង្វាន់ Nobel សន្តិភាពសម្រាប់កិច្ចប្រឹងប្រែងរបស់លោកនៅក្នុងការបញ្ចប់ភាពជាប់គាំងជាមួយនឹងប្រទេសកូរ៉េខាងជើងនេះបើតាមការបញ្ជាក់របស់មន្ត្រីរដ្ឋាភិបាលកូរ៉េខាងត្បូងមួយរូបនៅថ្ងៃច័ន្ទនេះលោកមូនជេអ៊ីនបានបញ្ជាក់នៅក្នុងការប្រជុំរបស់គណៈរដ្ឋមន្ត្រីរបស់លោកថាលោកត្រាំគួរតែទទួលបានរង្វាន់ Nobel សន្តិភាពអ្វីដែលយើងត្រូវការគឺមានតែសន្តិភាពប៉ុណ្ណោះនេះបើយោងតាមមន្ត្រីរដ្ឋាភិបាលកូរ៉េខាងត្បូងដែលបញ្ជាក់ប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃសុក្រសប្តាហ៍មុនលោកមូនជេអ៊ីនបានជួបប្រជុំជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនដោយពួកគេសន្យាបញ្ចប់ជម្លោះរវាងប្រទេសទាំងពីរនិងប្រឹងប្រែងសម្រេចឲ្យបាននៅឧបទ្វីបកូរ៉េមួយដែលគ្មានអាវុធនុយក្លេអ៊ែរនាយករដ្ឋមន្ត្រីបង់ក្លាដេសលោកស្រីសេកហាស៊ីណានៅថ្ងៃច័ន្ទនេះបានស្នើក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឲ្យដាក់សម្ពាធលើប្រទេសមីយ៉ាន់ម៉ាឲ្យទទួលយកត្រឡប់មកវិញនូវជនភៀសខ្លួនរ៉ូហីញ៉ារាប់សែននាក់ដែលបានគេចចេញពីការបង្ក្រាបរបស់យោធាមីយ៉ាន់ម៉ានិងកំពុងតែស្នាក់នៅក្នុងជំរំនានានៅក្នុងប្រទេសបង់ក្លាដេសក្រុមបេសកជនរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានជួបជាមួយនឹងលោកស្រីហាស៊ីណានៅក្នុងរដ្ឋធានីដាកាមុនពេលធ្វើដំណើរទៅកាន់ប្រទេសមីយ៉ាន់ម៉ាដើម្បីជួបជាមួយនឹងមេដឹកនាំរដ្ឋាភិបាលលោកស្រីអងសានស៊ូជីនិងមេដឹកនាំយោធាលោកមីនអងឡាំងនៅល្ងាចថ្ងៃច័ន្ទនេះលោកស្រីហាស៊ីណាបាននិយាយថាជនភៀសខ្លួនរ៉ូហីញ៉ាទាំងនេះគួរតែត្រឡប់ទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញក្រោមការមើលការខុសត្រូវរបស់អង្គការសហប្រជាជាតិដែលមានការធានាសន្តិសុខនិងសវត្ថិភាពចំពោះអ្នកទាំងនោះអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅទៀតនេះយើងមានសេចក្តីរាយការណ៍ជូនដូចតទៅការចោះឈ្មោះគណៈបកនយោការចោះឈ្មោះគណៈបកនយោបាយបានចាប់ផ្ដើមគ្រាដាល់បកប្រឆាំងដែលត្រូវបានរំលាយគ្មានការវិវាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាគ្មាននរណាហ៊ានចាប់ខ្លួនឬធ្វើទុកបុកម្នេញលោកនោះទេបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីដំណើរការបោះឆ្នោតនៅកម្ពុជានិងការដោះស្រាយស្ថានភាពនយោបាយដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំលេខ012-51-5194ហើយលោកអ្នកក៏អាចសរសេរសំណួររបស់លោកអ្នកនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរអ
ើលោកអ្នកនាងកំពុងតែស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ការចុះបញ្ជីឈ្មោះគណៈបកនយោបាយដើម្បីចូលរួមការបោះឆ្នោតនៅខែកក្កដាបានចាប់ផ្ដើមនៅថ្ងៃច័ន្ទនេះហើយនឹងបញ្ចប់ទៅនៅថ្ងៃទី14ខែឧសភាអ្នកនយោបាយក្នុងគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយតាមបណ្ដឹងរដ្ឋាភិបាលយល់ថាការបោះឆ្នោតជាតិដែលគ្រោងធ្វើនៅថ្ងៃទី29ខែកក្កដានឹងប្រឈមការខ្វះភាពស្របច្បាប់បើមិនមានបកប្រឆាំងចូលរួមទីនោះតែមន្ត្រីបកកណ្ដាលណាយនិយាយថាការបោះឆ្នោតនឹងនៅតែប្រព្រឹត្តទៅតាមការគ្រោងទុកលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅគណៈបកនយោបាយតូចតូចមួយចំនួនត្រៀមរួចរាល់សម្រាប់ការចុះបញ្ជីឬបានចុះបញ្ជីនៅថ្ងៃច័ន្ទនេះតែម្ដងដែលជាថ្ងៃដំបូងនៃការចាប់ផ្ដើមការចុះបញ្ជីជាផ្លូវការនៃគណៈបកនយោបាយនិងបេក្ខជនសម្រាប់ការបោះឆ្នោតសភានាខែកក្កដាក៏ប៉ុន្តែក្រុមអ្នកនយោបាយពីគណៈបកប្រឆាំងសង្គ្រោះជាតិដែលត្រូវបានរំលាយតាមបណ្ដឹងរបស់រដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាបន្តប្រកាន់ជំហរផ្ទុយគ្នាទៅលើស្ថានភាពនយោបាយក្នុងប្រទេសនិងភាពស្របច្បាប់របស់ការបោះឆ្នោតថ្ងៃទី29ខែកក្កដាឆ្នាំ2018លោកសាមអ៊ីនអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានហៅកាត់ថាកូបមបានប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាគណៈបកដែលទើបតែបង្កើតថ្មីនេះគ្រោងដាក់បេក្ខជនឈរឈ្មោះចំនួនមិនតិចជាង260នាក់នៅទូទាំងប្រទេសក៏ប៉ុន្តែគណៈបកមិនទាន់សម្រេចចិត្តភ្លាមៗថានឹងចុះបញ្ជីនោះឡើយដោយត្រូវធ្វើសេចក្តីវិភាគអំពីស្ថានភាពនយោបាយបច្ចុប្បន្នឲ្យបានល្អិតល្អន់ជាមុនបន្ទាប់មកនឹងមានការប្រជុំរបស់គណៈកម្មការនយោបាយនៅថ្ងៃទី6ខែឧសភាដើម្បីសម្រេចថាគណៈបកនឹងចូលរួមការបោះឆ្នោតឬយ៉ាងណានោះមកយើងដឹងថាស្ថានភាពនយោបាយនៅស្រុកខ្មែរយើងវាមានបញ្ហាប្រឈមច្រើនមានការរំលាយគណៈបកសង្គ្រោះជាតិហើយនឹងមានការបង្កការរំខានផ្សេងៗជាពិសេសតកតទៅនឹងការរៀបចំដំណើរការបោះឆ្នោតមួយនេះជាការរៀបចំមួយដែលជាដំណើរការរៀបចំការបោះឆ្នោតមួយដែលយើងអាចជឿជាក់ហើយមានតម្លាភាពហើយយើងអាចទុកចិត្តបានឬទេលោកសាមអ៊ីនដែលជាអតីតនាយកប្រតិបត្តិអង្គការក្រៅរដ្ឋាភិបាលមួយបានបញ្ជាក់ទៀតថាការរំលាយនិងការរស់ឡើងវិញគណៈបកប្រឆាំងនឹងមិនមែនជាផ្នែកមួយនៃការសម្រេចចិត្តចូលរួមបោះឆ្នោតនាពេលខាងមុខនេះរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋាននោះទេលោកថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានក្រៅតែពីការសិក្សាបរិយាកាសនយោបាយដើម្បីចូលរួមការបោះឆ្នោតនោះគណៈបកនេះក៏កំពុងរកយុទ្ធសាស្ត្រដើម្បីទាញការគ្រប់គ្រងពីម្ចាស់ឆ្នោតដែលមានការខឹងសម្បានិងការរំលាយបកប្រឆាំងនិងក្តីអស់សង្ឃឹមដែលមិនបានឃើញការផ្លាស់ប្ដូររដ្ឋាភិបាលនាពេលបោះឆ្នោតកន្លងមកលោកមានប្រសាសន៍ថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺយើងចង់ដល់ជាជំរើសថ្មីមួយដើម្បីផ្ដល់ជូនប្រជាពលរដ្ឋថាក្រៅពីគណៈបកសង្គ្រោះជាតិក៏មានគណៈបកមួយទៀតដែលយើងគោរពគោលការណ៍ប្រជាធិបតេយ្យពិតប្រាកដយើងមានតាំងពីអនុវត្តគោលការណ៍ប្រជាធិបតេយ្យនឹងនៅក្នុងគណៈបកផងដើម្បីបន្តជ្រុងទងលទ្ធិប្រជាធិបតេយ្យឲ្យពំនាំការផ្លាស់ប្ដូរមួយប្រកបដោយសន្តិភាពនិងដើម្បីសក្តីថ្លៃថ្នូររបស់ប្រជាពលរដ្ឋទូទាំងប្រទេសកម្ពុជាអញ្ចឹងយើងចង់ផ្ដល់ជាជំរើសថ្មីមួយឲ្យប្រជាពលរដ្ឋលោកគិតពិចារណាជាវាងគាត់អស់សង្ឃឹមគាត់បោះបង់ប៉ុន្តែគាត់នៅមានជំរើសថ្មីមួយទៀតដែលគាត់អាចនៅមានសង្ឃឹមបានបាទតែទិនបញ្ហាការទទួលស្គាល់អត្តផលបោះឆ្នោតពីប្រទេសប្រចាំលោកប្រសិនបើគ្មានគណៈបកសង្គ្រោះជាតិចូលរួមនោះលោកសាមអ៊ីនថ្លែងថាប្រទេសប្រជាធិបតេយ្យធំៗរួមមានជប៉ុនសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនឹងធ្វើការថ្លឹងថ្លែងថានឹងត្រូវធ្វើបែបណាដើម្បីបើកផ្លូវឲ្យប្រទេសកម្ពុជាមានសន្តិភាពទៅមុខទៀតនិងមិនអោយវិលទៅរកវិនាសកម្មសាជាថ្មីដោយអ្វីដែលបានកើតឡើងនៅក្នុងទសវត្ស70យោងតាមសេចក្តីប្រកាសរបស់គូជោបចុះថ្ងៃទី30ខែមីនាឆ្នាំ2018បានបញ្ជាក់ឲ្យដឹងថាការចុះបញ្ជីគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតនឹងចាប់ផ្ដើមពីថ្ងៃទី30ខែមេសាហើយនឹងបញ្ចប់នៅថ្ងៃទី14ខែឧសភាឆ្នាំ2018វេលាម៉ោង 17:30 នាទីលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាដែលបានបង្កើតក្រោយការបោះឆ្នោតសកលឆ្នាំ2013បានថ្លែងថាដោយសារតែគណៈបករបស់លោកនៅក្មេងខ្ចីទើបធ្វើឲ្យគណៈបកលោកបានសម្រេចចិត្តចុះបញ្ជីគណៈបកមុនគេនៅថ្ងៃច័ន្ទនេះដោយមិនមានការរារែកលោកថាគណៈបកលោកបានដាក់បេក្ខជនចំនួន234រូបឲ្យឈរឈ្មោះតែនៅក្នុងខេត្តរាជធានីចំនួន17ដែលមាន3អាសនៈឡើងទៅដូចជាខេត្តកណ្ដាលកំពង់ស្ពឺកំពង់ឆ្នាំងនិងសៀមរាបជាដើមប្រធានគណៈបកវ័យក្មេងរូបនេះបានអះអាងថាវត្តមានរបស់គណៈបកប្រឆាំងសង្គ្រោះជាតិមិនមែនជាឧបសគ្គនៃការបោះឆ្នោតជាតិឆ្នាំ2018នេះទេដោយហេតុថាមានគណៈបកនយោបាយផ្សេងៗទៀតបានចូលរួម
បើនិយាយរឿងថាគេទទួលស្គាល់អត់បាត់សង្គ្រោះជាតិទៅអានោះគឺជាទ្រឹស្ដីដែលជំងឺទូឯងហើយនឹងទ្រឹស្ដីលីលាទេពីព្រោះយើងមើលច្បាប់កម្ពុជាអត់មានចែងថាតើតើមានគណៈបកសង្គ្រោះជាតិចូលរួមប្រកួតទើបហៅថាការបោះឆ្នោតត្រឹមទៅនឹងយុតិធននោះឡើយសំខាន់គឺថាមានគណៈបកចូលរួមអានឹងគឺហើយស្ថានភាពនៅក្នុងសង្គមបច្ចុប្បន្នវាមិនមានការសង្គ្រាមឬក៏មានឡើងទេអានឹងគឺវាដំណើរការនៃការបោះឆ្នោតទៅមុខឲ្យរលូនទេបាទបន្ទាប់ពីអាជ្ញាធរកម្ពុជាចាប់ខ្លួនមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាក្រោមការសង្ស័យថាលោកបានប្រព្រឹត្តអំពើក្បត់ជាតិការគៀបសង្កត់លើសេរីភាពសារព័ត៌មានឯករាជ្យនិងការរំលាយគណៈបកប្រឆាំងសង្គ្រោះជាតិកាលពីឆ្នាំ2017ប្រទេសប្រជាធិបតេយ្យធំៗដែលរួមមានស៊ុយអែតអាល្លឺម៉ង់ព្រមទាំងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានប្រតិកម្មជាបន្តបន្ទាប់ដោយបានសម្ដែងក្តីបារម្ភពីការដើរថយក្រោយនៃប្រព័ន្ធប្រជាធិបតេយ្យនៅកម្ពុជាប្រទេសស៊ុយអែតបានប្រកាសកាត់ផ្តាច់ជំនួយកំណែតម្រង់វិមជ្ឈការនិងបានសម្រេចចិត្តមិនបង្កើតកិច្ចព្រមព្រៀងសហប្រតិបត្តិការអភិវឌ្ឍរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលបន្តទៀតទេលើកលែងតែវិស័យអប់រំនិងការស្រាវជ្រាវលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាជឿថាសហគមន៍អន្តរជាតិដែលដើរតាមលទ្ធិប្រជាធិបតេយ្យនឹងមិនធ្វើបាបកម្ពុជានោះឡើយប្រសិនបើគណៈបកសង្គ្រោះជាតិត្រូវបានផាត់ចេញពីការប្រកួតបោះឆ្នោតខែកក្កដាឆ្នាំ2018ប្រទេសថៃគឺមានការរំលាយគណៈបករហូតដល់រដ្ឋប្រហារយោធាទៀតជាមួយនឹងរដ្ឋាភិបាលស្របច្បាប់របស់តកូលថាក់ស៊ីនប៉ុន្តែសុខថាមានបរទេសណាមួយដែលអាចលូកដៃជាមួយប្រទេសថៃបានទាំងថៃអាស័យរដ្ឋធម្មនុញ្ញដូចយើងដែរនេះអញ្ចឹងទស្សនៈឬក៏ប្រឆេះនយោបាយថាអន្តរជាតិគេនឹងធ្វើបាបខ្មែរវាជាទស្សនៈមួយភូតកុហកដល់ប្រជាពលរដ្ឋជាតិសាសខ្លួនវាមិនអាចទៅរួចទេនៅពេលដែលប្រទេសមួយគេកំពុងអនុវត្តច្បាប់នៅក្នុងប្រទេសហើយគេពុំដំណើរការលទ្ធិជាតៃដែលបែបស្តង់ដារប្រទេសគេនោះហើយប្រទេសអតីតមកគៀបសកតមករដ្ឋបិទទាំងគណៈទាំងប្រទេសគេមានគណៈបកច្រើនចូលរួមនោះអញ្ចឹងវាអាចទៅរួចទេបន្ថែមលើការឆ្លើយតបរបស់ប្រទេសស៊ុយអែតទៅនឹងការធ្លាក់ចុះធ្ងន់ធ្ងរនៃដំណើរការប្រជាធិបតេយ្យនៅកម្ពុជានោះសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបានដកការគ្រប់គ្រងរបស់ពួកគេចំពោះស្ថាប័នបោះឆ្នោតជាតិនិងបានព្រមានជាបន្តបន្ទាប់អំពីលទ្ធភាពនៃការដាក់ទណ្ឌកម្មជាក់លាក់ផ្សេងផ្សេងក្នុងនោះគឺទណ្ឌកម្មសេដ្ឋកិច្ចប្រសិនបើរដ្ឋាភិបាលទីក្រុងភ្នំពេញខកខានមិនអាចស្ដារដំណើរការប្រជាធិបតេយ្យឲ្យមករកភាពប្រក្រតីវិញពលគឺដោយស្ថានភាពមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017យ៉ាងណាក្ដីប្រទេសចិនបានចេញមុខគាំទ្រការបង្ក្រាបខាងនយោបាយយ៉ាងទូលំទូលាយរបស់រដ្ឋាភិបាលកម្ពុជាហើយបានប្រកាសថាខ្លួននឹងធ្វើជាខ្នងបង្អែកសម្រាប់រដ្ឋាភិបាលកម្ពុជាក្នុងរាល់កាលៈទេសៈលោកសុនឆៃអ្នកនយោបាយមកពីគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយដោយអំណាចតុលាការកំពូលតាមបណ្ដឹងរដ្ឋាភិបាលកម្ពុជាបានប្រាប់ VOA កាលពីថ្ងៃអាទិត្យថាមិនមានការវិវត្តថ្មីតក្កិនការសម្របសម្រួលខាងនយោបាយដែលអាចនឹងបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិមានជីវិតរស់ឡើងវិញនោះឡើយលោកថាការចុះបញ្ជីនឹងនៅតែបន្តដំណើរទៅមុខតែលោកបារម្ភថាពលរដ្ឋខ្មែរអាចពិបាកនឹងបង្ហាញឆន្ទៈនយោបាយរបស់ពួកគេខណៈដែលគណៈបកដែលពួកគេពេញចិត្តមិនស្ថិតក្នុងសញ្ញាឆ្នោតខ្ញុំថាចង់លោកក៏ចេះតែចង់ទៅអ្វីដែលគូជួបត្រូវធ្វើប៉ុន្តែអ្វីដែលជាការគឺបារម្ភនោះគឺការរៀបចំនេះមិនដល់ចិត្តដល់ពលរដ្ឋដើម្បីជ្រើសរើសគណៈបកដែលខ្លួនពេញចិត្តទេបាទហើយយើងដឹងហើយថាអ្វីដែលហៅថាប្រជាធិបតេយ្យនោះគឺគាត់តែឆន្ទៈពលរដ្ឋនោះត្រូវតាមគោរពលោកសុខអេសាណែនាំពាក្យគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់កាលពីថ្ងៃអាទិត្យផងដែរថាគណៈបកកណ្ដាលអាជ្ញាគ្មានគោលការណ៍បើកឲ្យមានការចរចានយោបាយជាមួយគណៈបកប្រឆាំងសង្គ្រោះជាតិដែលត្រូវបានរំលាយតាមសាលដីការបស់តុលាការកំពូលលោកមានប្រសាសន៍ថាបញ្ហាទី1រឿងចរចានឹងគឺដាច់ខាតអត់មានទេដោយតែជំរាបជូនតាំងពីដើមទីរហូតមកដល់ពេលនេះហើយទៅអនាគតទៀតក៏អត់មានដែរគំយោបញ្ហាកម្ពុជាទៅប្រៀបធៀបនឹងបញ្ហាជាមួយអប់ស្វីបកូរ៉េវាអត់មានទេហើយខ្ញុំយល់ថាអតីតបកប្រឆាំងមន្ត្រីមួយចំនួននៃអតីតបកប្រឆាំងនេះគាត់និយាយតែលំអៀងហើយចង់ជៀងកោធ្វើម៉េចឲ្យមានការចរចានយោបាយដើម្បីឲ្យខ្លួននឹងរស់ឡើងវិញចំណុចទី2ខ្ញុំយល់ថាសាលក្រមសាលដីកាស្ថាពររបស់តុលាការកំពូលមិនមែនសាលដីកាឬធ្វើលេងៗទេគឺពិតប្រាកដលោកសុកអេសានបានបន្ថែមថាគណៈបកប្រឆាំងសង្គ្រោះជាតិមិនគួរលើកដំកើងខ្លួនថាបើអត់ពីខ្លួនទៅនោះលទ្ធិ
ប្រជាធិបតេយ្យនឹងស្លាប់នោះទេលោកថាអតីតមេបកនិងក្រុមមន្ត្រីនៃគណៈបកនេះបានបរាជ័យផងដែរក្នុងការស្នើឲ្យប្រទេសប្រជាធិបតេយ្យទាំងក្នុងទឹកដីសហភាពអឺរ៉ុបអាមេរិកនិងអាស៊ីចាត់វិធានការជាក់លាក់ប្រឆាំងនឹងកម្ពុជាដោយឡែកលោកសំរងស៊ីអតីតមេដឹកនាំគណៈបកសង្គ្រោះជាតិនិងជាមេដឹកនាំចលនាសង្គ្រោះជាតិបានអំពាវនាវតាមទំព័រ Facebook របស់លោកកាលពីថ្ងៃសៅរ៍ដោយស្នើឲ្យប្រជាពលរដ្ឋខ្មែរពហិការការបោះឆ្នោតថ្ងៃទី29ខែកក្កដាឆ្នាំ2018អតីតមេដឹកនាំគណៈបករូបនេះដែលបានភៀសខ្លួនចេញពីប្រទេសដើម្បីគេចចេញពីការចាប់ឃុំខ្លួនដោយអាជ្ញាធរកម្ពុជាបានសរសេរតាមន័យដើមថាបើប្រជាពលរដ្ឋខ្មែរច្រើននោះលុបធ្វើពហិការមិនទៅបោះឆ្នោតឲ្យគណៈបកណាទាំងអស់បើមិនមានឈ្មោះគណៈបកសង្គ្រោះជាតិលើសញ្ញាឆ្នោតនោះទេយើងនឹងរួមចំណែកទាំងអស់គ្នាដើម្បីដកភៀសស្របច្បាប់ពីការបោះឆ្នោតคล้ายคล้ายខាងមុខនិងដកភៀសស្របច្បាប់ពីរបបប្រជាដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យឲ្យដែលពិភពលោកកំពុងស្កោលទោសមានតែជំហរនិងកាយវិការពហិការបែបនេះទេដែលអាចនាំមកនៅការផ្លាស់ប្ដូរឈ្មោះទៅរកសេរីភាពនិងយុត្តិធម៌ដូចយើងចង់បានទាំងអស់គ្នាលោកហងពុទ្ធាអ្នកនាំពាក្យគោជោបបានបញ្ជាក់ VOA ឲ្យដឹងនៅល្ងាចថ្ងៃច័ន្ទនេះថាមានគណៈបកនយោបាយចំនួន7បានមកទំនាក់ទំនងគោជោបដើម្បីចុះបញ្ជីគណៈបកនិងបេក្ខជនលោកមានប្រសាសន៍ថាក្នុងចំណោម7គណៈបកនេះមានគណៈបក2គឺគណៈបកយុវជនកម្ពុជានិងគណៈបកប្រជាជនកម្ពុជាបានចុះបញ្ជីបកនិងបេក្ខជនរួចរាល់ហើយលោកបញ្ជាក់បន្ថែមថាការនេះបញ្ជាក់ថាការអធិប្បាយផ្សេងផ្សេងដែលថាការបោះឆ្នោតនឹងខ្វះភាពស្របច្បាប់នោះនឹងក្លាយជារឿងគ្មានន័យរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់និងស្របពេលដែលគណៈបកប្រឆាំងដែលត្រូវបានតុលាការរំលាយមិនទាន់រកឃើញច្រករស់ឡើងវិញដើម្បីអាចចូលរួមការបោះឆ្នោតបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃច័ន្ទនេះប្រកាសជាថ្មីថាការបោះឆ្នោតនឹងនៅតែប្រព្រឹត្តធ្វើឡើងតាមការគ្រោងទុកហើយថាគ្មាននរណាហ៊ានចាប់ខ្លួនឬធ្វើទុកបុកម្នេញលោកនោះទេកញ្ញាកាន់វិជ្ជាការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃច័ន្ទនេះប្រកាសថាមិនមានជនណាអាចចាប់ខ្លួនឬធ្វើទុកបុកម្នេញលើលោកបាននោះទេហើយថាលោកក៏នឹងមិនពន្យារពេលការបោះឆ្នោតជាតិដែលក្រុងនឹងធ្វើនៅចុងខែកក្កដាឆ្នាំ2018ខាងមុខនេះដែរការប្រកាសខ្លាំងៗរបស់លោកនាយករដ្ឋមន្ត្រីធ្វើឡើងខណៈប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីដែលធ្លាប់ប្រកាសជារឿយៗសូមឲ្យមានការពន្យារពេលនៃការបោះឆ្នោតប្រកាសឲ្យប្រជាពលរដ្ឋធ្វើពហិការគុំទៅចូលរួមការបោះឆ្នោតប្រសិនបើគ្មានវត្តមានគណៈបកសង្គ្រោះជាតិក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅថ្ងៃច័ន្ទនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងថាគណៈបកប្រឆាំងដែលត្រូវបានតុលាការកំពូលរំលាយមិនអាចរស់ឡើងវិញបានទេនឹងថាដំណើរការបោះឆ្នោតនេះចុងខែកក្កដានេះនឹងប្រព្រឹត្តទៅដោយមិនមានការពន្យារពេលនោះដែរលោកបន្ថែមថាការពន្យារពេលបោះឆ្នោតបានលុះត្រាតែមានការកែប្រែរដ្ឋធម្មនុញ្ញហើយថាការដែលលោកមិនព្រមពន្យារពេលបោះឆ្នោតក៏មិនមាននរណាអាចចាប់ខ្លួនលោកបានឡើយមានអ្នកខ្លះគេថាបើលោកហ៊ុនសែនមិនព្រមធ្វើមិនព្រមពន្យារទេច្បាស់ជាគេចាប់លោកហ៊ុនសែនខ្ញុំសួរថាអាណាក្បាលប៉ានដែងមកចាប់ក្បាលហ៊ុនសែននោះប្រាប់តំត្រឡប់ទៅវិញទៅគេថាគេចាប់ហ៊ុនសែនប្រទេសនាយករដ្ឋមន្ត្រីនៃរដ្ឋអធិបតេយ្យមួយត្រូវគេចូលមកចាប់ខ្លួននៅទីនេះលោមើលអញ្ជើញមកក្រៃលោពិបាករកខ្មោចទៅទៀតកុំភ្លេចខ្ញុំមិនមែនជាអគ្គនាយកការតតទេព្រោះប៉ុន្តែខ្ញុំមានសិទ្ធិបញ្ជាវ័យគ្រប់ពេលទាំងអស់ក្នុងឋានៈជានាយករដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីបន្ថែមថាបុគ្គលដែលចូលរួមឬមិនចូលរួមក្នុងការបោះឆ្នោតជាសិទ្ធិរបស់ពួកគេប៉ុន្តែលោកថាលទ្ធិប្រជាធិបតេយ្យនឹងការបោះឆ្នោតនៅតែដំណើរការដោយមន្ត្រីបានរៀងខ្ទប់ដោយបុគ្គលឬក្រុមណាមួយនោះទេនៅថ្ងៃច័ន្ទនេះដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហកថាគោជោបចាប់ផ្ដើមទទួលចុះបញ្ជីគណៈបកនយោបាយដែលមានរយៈពេល2សប្តាហ៍ដើម្បីចូលរួមការបោះឆ្នោតឆ្នាំ2018បើទោះជាគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយមិនទាន់រកឃើញច្រកចូលរួមការបោះឆ្នោតបានបន្ទាប់ពីការរំលាយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំនិងមានអ្នកគាំទ្រជាង 40% នៅទូទាំងប្រទេសកាលពីការបោះឆ្នោតឆ្នាំ2017គេឃើញគណៈបកថ្មីថ្មីជាច្រើនបាននឹងកំពុងបង្កើតឡើងដើម្បីត្រៀមចូលរួមការបោះឆ្នោតនាចុងខែកក្កដាខាងមុខការបង្កើតគណៈបកថ្មីថ្មីទាំងនេះត្រូវបានមន្ត្រីគណៈបកប្រឆាំងដែលត្រូវបានរំលាយរិះគន់ជាបន្តបន្ទាប់ថា
ការបង្កើតគណៈបកថ្មីដើម្បីចូលរួមការបោះឆ្នោតនោះគឺជាការចូលរួមសម្រាប់លទ្ធិប្រជាធិបតេយ្យនិងថាជាឆាកល្ខោនសម្រាប់គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចបន្តកាន់អំណាចប៉ុណ្ណោះលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិដែលជាចលនាត្រូវបានបង្កើតឡើងនៅឯបរទេសបានបង្ហោះសារលើទំព័រ Facebook របស់លោកជាថ្មីទៀតកាលពីថ្ងៃសៅរ៍ដោយបានអំពាវនាវឲ្យប្រជាពលរដ្ឋគុំទៅបោះឆ្នោតប្រសិនបើមិនមានវត្តមានរបស់គណៈបកសង្គ្រោះជាតិលោកសរសេរបន្ថែមក្នុងន័យដើមថាមានតែគណៈបកសង្គ្រោះជាតិមួយគត់ដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាដែលប្រកាន់ជំហរច្បាស់លាស់និងរឹងមាំគួរឲ្យទុកចិត្តបានក្នុងការទាមទារការផ្លាស់ប្ដូរជាវិជ្ជមានតាមបែបបទប្រជាធិបតេយ្យគ្មានគណៈបកណាអាចជំនួសគណៈបកសង្គ្រោះជាតិបានទេទិញមិនលក់សំឡុតមិនខ្លាចបំបែកមិនបែកគណៈបកដតីទៀតដែលមកចូលរួមការបោះឆ្នោតដោយឆ្លៀតឱកាសមិនមានវត្តមានគណៈបកសង្គ្រោះជាតិគឺគ្រាន់តែមកលំអឆាឡាខោនឲ្យរបបផ្ដាច់ការរៀបចំការបោះឆ្នោតខ្លាំងខ្លាយដើម្បីបន្តកាន់អំណាចរបស់ខ្លួនតែប៉ុណ្ណោះលោកសំរងស៊ីដែលកំពុងនៅប្រទេសខ្លួននៅក្រៅប្រទេសកាលពីខែមករាក៏បានសរសេរលើបណ្ដាញសង្គមរបស់លោកដោយស្នើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពន្យាពេលការបោះឆ្នោតដើម្បីបញ្ជៀសទាំងអំពើហិង្សានិងបញ្ជៀសការដាក់កម្ពុជាឲ្យក្លាយជាប្រទេសឯកោលោកហ៊ុនសែននៅថ្ងៃច័ន្ទនេះបន្ថែមថាការលើកឡើងទាំងនោះសុទ្ធតែជាការភូតកុហកហើយលោកបានចំអកការរិះគន់ទាំងនោះថាជាការមិនបានស៊ីខ្លួនឯងចង់ធ្វើឲ្យគេអត់ទាំងអស់គ្នាលោកអែមសុវណ្ណារាអ្នកវិភាគនិងជាអ្នកខ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាលើកឡើងថារដ្ឋាភិបាលដែលដឹកនាំដោយគណៈបកកាន់អំណាចនិងរៀបចំការបោះឆ្នោតដោយមិនខ្វល់ពីអវត្តមានរបស់គណៈបកប្រឆាំងដូចទៅនឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនយ៉ាងដូច្នោះលោកបន្ថែមថាគណៈបកប្រជាជនកម្ពុជានឹងនៅតែកាន់អំណាចដោយភាពរលូនក្រៅការបោះឆ្នោតប្រសិនបើការបោះឆ្នោតនាខែកក្កដាខាងមុខនេះមិនមានការអើពើពីអន្តរជាតិប្រសិនបើកម្ពុជាមិនរវល់ទៅលើអន្តរជាតិគិតថាការបោះឆ្នោតនឹងខ្វះប្រជាធិបតេយ្យខ្វះលក្ខណៈប្រជាធិបតេយ្យពុំមានការចូលរួមពីគណៈបកប្រឆាំងពុំស្មើភាពគ្នាឬក៏ថាពុំយុត្តិធម៌នៅក្នុងសង្គមប្រជាធិបតេយ្យនឹងខ្ញុំអាចគិតថាថ្ងៃអនាគតក្រោយការបោះឆ្នោតនឹងអាចប្រឈមទៅលើបញ្ហាដែលរដ្ឋាភិបាលក្រៅស្រុកក្រៅប្រទេសនឹងគេមិនទទួលស្គាល់រដ្ឋាភិបាលនៃការឡើងការបោះឆ្នោតនឹងប៉ុន្តែបើសិនបើពុំមានការជំទាស់ឬក៏ការខ្វែងគំនិតគ្នាទេខ្ញុំថាការបង្កើតរដ្ឋាភិបាលនៅតែបន្តនិរន្តរភាពទៅធម្មតាតុលាការកំពូលកម្ពុជាកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017បានសម្រេចរំលាយគណៈបកសង្គ្រោះជាតិដោយចោទថាគណៈបកនេះបានខុបខិតជាមួយបរទេសរៀបចំគម្រោងផ្ដួលរំលំរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតុលាការកំពូលក៏បានសម្រេចផ្ទួសិទ្ធិរបស់ក្រុមមន្ត្រីនិងតំណាងរាស្ត្របកប្រឆាំងចំនួន118រូបមិនឲ្យធ្វើនយោបាយម្នាក់ៗ5ឆ្នាំមុនបន្តិចនៃការរំលាយគណៈបកប្រឆាំងលោកកឹមសុខាដែលជាប្រធានគណៈបកនេះក៏ត្រូវបានសមត្ថកិច្ចចាប់ខ្លួននិងចោទប្រកាន់ពាក់ព័ន្ធនឹងបទក្បត់ជាតិដូចគ្នាក្រោយហេតុការណ៍ទាំងនោះកើតឡើងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានប្រកាសដកខ្លួនឈប់គាំទ្រដំណើរការបោះឆ្នោតនៅកម្ពុជាសហរដ្ឋអាមេរិកបានប្រកាសផ្តាច់ជំនួយអភិវឌ្ឍជាច្រើនមកកម្ពុជាដោយថារដ្ឋាភិបាលកម្ពុជាបានធ្វើឲ្យខូចខាតដល់លទ្ធិប្រជាធិបតេយ្យនឹងមិនអើពើជំវិញការទទូចឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខគណៈក្រុមអង្គការឃ្លាំមើលការបោះឆ្នោតមួយចំនួននៅមានការស្ទាក់ស្ទើរក្នុងការសម្រេចថានឹងចូលរួមឃ្លាំមើលការបោះឆ្នោតខាងមុខនេះឬអត់ទោះយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចជិត40ឆ្នាំមកហើយនោះបានបញ្ជាក់ជាច្រើនដងថាការបោះប្រព្រឹត្តទៅតាមការគ្រោងទុកបើទោះបីមិនមានអ្នកសង្កេតការមិនមានគណៈបកប្រឆាំងចូលរួមឬមិនមានការទទួលស្គាល់ពីក្រមប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យធំធំមួយចំនួនក៏ដោយរីឯការពីរដ្ឋធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA
អរលោកអ្នកនាងជាទីមេត្រីតទៅទីនេះជាកម្មវិធី Hello VOA នៅរាត្រីនេះវាគ្មិនរបស់យើងគឺលោកគុជចាន់លីអ្នកវិភាគនយោបាយនៅក្នុងរដ្ឋ Maryland សហរដ្ឋអាមេរិកលោកនឹងពិភាក្សាអំពីដំណើរការបោះឆ្នោតនៅកម្ពុជានិងការដោះស្រាយស្ថានភាពនយោបាយហើយក្រោយពីកម្មវិធី Hello VOA នេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកសុកខេមរាដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះលោកបាទសូមអញ្ជើញលោកចា៎បាទសូមអរគុណមរិវ៉ាន់បាទប្រិយមិត្តដូចបានជម្រាបហើយអំពីប្រធានបទហើយនឹងវាគ្មិននៅរាត្រីនេះក្នុងកម្មវិធី Hello VOA ប៉ុន្តែមុននឹងចូលដល់កម្មវិធី Hello VOA សូមជម្រាបព័ត៌មានថ្មីថ្មីមួយដែលទើបតែនឹងកើតឡើងហើយ VOA ទើបទទួលបានគឺលោកញឹកប៊ុនឆៃដែលជាអតីតប្រធានគណៈបកបង្រួបបង្រួមជាតិខ្មែររួបរួមជាតិនោះបានត្រូវដោះលែងឲ្យនៅក្រៅឃុំហើយប៉ុន្តែស្ថិតនៅក្រោមការដាក់ឲ្យនៅត្រួតពិនិត្យនៅឡើយទេបាទហើយលោកញឹកប៊ុនឆៃត្រូវគេដឹងថាជាប់ពាក់ព័ន្ធទៅនឹងបទចោទប្រកាន់ពាក់ព័ន្ធទៅនឹងរឿងគ្រឿងញៀននៅឯកំពង់ស្ពឺកាលពីប្រហែលជាង10ឆ្នាំមុននោះហើយប៉ុន្តែលោកធ្លាប់បានបដិសេធថាលោកមិនបានជាប់ពាក់ព័ន្ធទៅនឹងគ្រឿងញៀននោះទេនោះគឺជារឿងទីប្រឹក្សារបស់លោកឈ្មោះជាជុងហើយលោកបានជួយចាប់ខ្លួនជាជុងនោះឲ្យទៅអាញាធរផងដែរបាទហើយឥឡូវនេះតុលាការបានសម្រេចដោះលែងនៅថ្ងៃនេះនេះបើតាមសាលដីកាបង្គាប់ឲ្យដោះលែងពីចៅក្រមស៊ើបសួរម្នាក់នៃតុលាការក្រុងភ្នំពេញគឺលោកលីលីមេងបាទដែលបង្គាប់ឲ្យមានការដោះលែងឥឡូវសូមវិលមករកកម្មវិធី Hello We ឲ្យវិញបាទអញ្ចឹងសូមជម្រាបសួរលោកកូចាន់លីបាទពីចម្ងាយបាទសូមជម្រាបសួរបាទសូមជម្រាបសួរលោកសូមកែមរ៉ាបាទជម្រាបសួរបាទសូមអរគុណច្រើនដែលលោកបានឆ្លៀតឱកាសចូលរួមនៅក្នុងកម្មវិធី Hello VOA ដើម្បីជម្រាបជូនអស់លោកអ្នកស្ដាប់បន្ថែមទៀតអំពីបញ្ហាតាក់ទងនឹងដំណើរការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជានិងការដោះស្រាយស្ថានភាពនយោបាយជារៀងរាល់ពេលមុនឬក៏ក្រោយពេលបោះឆ្នោតម្ដងនៅក្នុងប្រទេសនេះតើដំបូងឡើយសូមឲ្យលោកបានបង្ហាញនៅការចាប់អារម្មណ៍របស់លោកខ្លះអំពីដំណើរការបោះឆ្នោតនៅកម្ពុជានៅក្នុងខែកក្កដាឆ្នាំ2018ខាងមុខនេះហើយនឹងការដោះស្រាយស្ថានភាពកន្លងមកហើយនឹងទៅមុខទៀតតើលោកបានប្រមាណមើលឃើញយ៉ាងម៉េចខ្លះសូមសង្ខេបបាទសូមជួយបាទសូមជម្រាបសួរអស់លោកលោកស្រីនិងអ្នកស្រាប់ទាំងអស់ជាទីគោរពនិងជាទីស្នេហាខ្ញុំមានកិត្តិយសបានទទួលការអញ្ជើញពីរដ្ឋយុពីវិទ្យុសារដ្ឋអាមេរិកដំណើរការការបោះឆ្នោតប្រទេសខ្មែរយើងនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះហើយនៅសល់តែមួយខែ2ទៀតយើងនឹងមកដល់តាមពិតទៅការបោះឆ្នោតគឺជានិមិត្តសញ្ញានៃលទ្ធិប្រជាធិបតេយ្យដ៏សំខាន់ណាស់នៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រយើងបានចែងមកថាប្រទេសខ្មែរយើងជាប្រទេសប្រកាន់របបរាជានិយមប៉ុន្តែអាស្រ័យទៅលើរដ្ឋធម្មនុញ្ញដែលមានលក្ខណៈជាពហុបកជាប្រទេសស្រីអាស្រ័យលើពហុបកហើយនឹងមានការបោះឆ្នោតរៀងរាល់5ឆ្នាំម្ដងក្នុងមួយអាណត្តិគឺ5ឆ្នាំការបោះឆ្នោតមានសារៈសំខាន់ត្រង់ដែលថារដ្ឋធម្មនុញ្ញប្រទេសខ្មែរយើងប្រកាន់លទ្ធិប្រជាធិបតេយ្យបឋលទ្ធិប្រជាធិបតេយ្យប្រែមកថាប្រជាពលរដ្ឋជាអ្នកដឹកនាំវាសនាខ្លួនដោយខ្លួនឯងអត្ថន័យនេះមានន័យថាប្រជាពលរដ្ឋបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឲ្យតម្រង់រាស្ត្រនឹងអ្នកសភាខាងណាគណៈបកខាងណាដែលបានសម្លេងច្រើនមានសិទ្ធិជ្រើសរើសនាយករដ្ឋមន្ត្រីឲ្យទៅធ្វើការបម្រើនៅក្នុងរដ្ឋាភិបាលរដ្ឋាភិបាលជាអ្នកធ្វើការបម្រើប្រជាពលរដ្ឋដែលជាម្ចាស់សន្លឹកឆ្នោតដូច្នេះសំខាន់ណាស់ការបោះឆ្នោតក្នុងរយៈពេល5ឆ្នាំម្ដង5ឆ្នាំម្ដងនៅស្រុកខ្មែរយើងនឹងហើយក្នុងរយៈពេលកន្លងមកប្រហែលជាមួយខែពីរនេះយើងឃើញមានភាពប្រកាន់រកុសគួរឲ្យព្រួយបារម្ភជាទីបំផុតចំពោះសិទ្ធិនៃការបោះឆ្នោតចំពោះដំណើរការនៃការបោះឆ្នោតនៅថ្ងៃទី29កក្កដា2018នេះដោយសារតែមានវិបត្តិគណបកនិងគណបកកណ្ដាលអំណាចហើយនិងគណបកប្រឆាំងហើយនិងគណបកតូចតាចផ្សេងៗជាច្រើនទៀតមិនចុះសម្រុងគ្នាហើយមិនមានដំណើរការរលូនតទៅយើងឃើញថាការដោះស្រាយកន្លងមកក្នុងប្រធានបទនៃការបោះឆ្នោតនេះគណៈបកមួយដែលជាគណៈបកប្រឆាំងធំជាងគេបានរួបរមគ្នារវាងគណៈបកសមរង្ស៊ីនិងគណៈបកសិទ្ធិមនុស្សបង្កើតទៅជាគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិនេះគឺបង្ហាញថា
ខ្លួនបានប្រមូលសម្លេងដល់ទៅ 40% ក្នុងចំណោមម្ចាស់សន្លឹកឆ្នោតទាំងអស់នៅក្នុងប្រទេសខ្មែរយើង 40% នេះច្រើនណាស់បើសិនជាប្រៀបធៀបទៅនឹងសន្លឹកឆ្នោតដែលប្រជាប្រដ្ឋខ្មែរយើង9លានឥឡូវនេះជាង10លានអ្នកអាចមានសិទ្ធិទៅបោះឆ្នោតនៅក្នុងស្រុកខ្មែរយើងហើយបានចុះឈ្មោះពីព្រោះថា 40% នេះបើសិនជាយើងបែងចែកសម្លេងទៅគណៈបកកណ្ដាលអំណាចហើយនិងគណៈបកតូចតែដល់ទីទៀតថា 20% គណៈបកតូចតាច់ផ្សេងផ្សេងដូច្នេះហើយគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនអាចមានសម្លេងត្រឹម 40% ឬតិចជាងទីគណៈបកប្រឆាំងនិងគ្រោះជាតិអាចមានសម្លេង 40% គណៈបកតូចតាច់អាចមានសម្លេង 20% ដូច្នេះវាគ្រប់ 100% បាទលោកចាន់លីសូមអរគុណសូមអរគុណច្រើនបាទសូមអរគុណចំពោះការសង្ខេបទ្រូទ្រូអំពីរឿងនេះនឹងជូនវេទិកាដល់លោកដើម្បីនឹងជម្រាបជូនឲ្យលោកអ្នកស្ដាប់បន្ថែមទៀតអំពីការដោះស្រាយស្ថានការណ៍នយោបាយនិងដំណើរការបោះឆ្នោតនៅកម្ពុជាអស់លោកអ្នកកំពុងស្ដាប់កម្មវិធី Hello VOA បាទប្រិយមិត្តនេះជាកម្មវិធី Hello VOA មានការពិភាក្សាអំពីដំណើរការបោះឆ្នោតនៅកម្ពុជានិងការដោះស្រាយស្ថានភាពនយោបាយហើយលោកកុចចាន់លីជាអ្នកវិភាគនយោបាយនៅក្នុងរដ្ឋ Maryland ជាវាគ្មិននៅរាត្រីនេះសូមលោកអ្នកត្រៀមសំណួរនិងយោបល់ដើម្បីបញ្ចេញឬក៏សួរលោកចាន់លីដើម្បីឲ្យលោកបានបកស្រាយនៅក្នុងកម្មវិធីនេះលោកកុចចាន់លីមុននឹងទទួលសំណួរពីលោកអ្នកស្ដាប់សូមឲ្យលោកជម្រាបជូនអំពីតើបោះការបោះឆ្នោតប្រជាធិបតេយ្យនៅក្នុងសហរដ្ឋអាមេរិកក្តីនៅប្រទេសផ្សេងផ្សេងទៀតក្តីមានលក្ខណៈសំខាន់យ៉ាងម៉េចហើយពលរដ្ឋដែលជាអ្នកបោះឆ្នោតត្រូវត្រៀមខ្លួនយ៉ាងម៉េចនៅពេលនោះបាទពីព្រោះថានៅកម្ពុជាឥឡូវនេះមានការដែលលេចឮព័ត៌មានខ្លះដែលប្រជាពលរដ្ឋធុញទ្រាន់មិនសូវចង់ទៅចេញទៅបោះឆ្នោតមួយចំនួននេះមិនដូចថាមិនមែនថាទាំងអស់គ្នាទេប៉ុន្តែមានការរអ៊ូរទាំយ៉ាងដូច្នោះតើលោកសង្កេតឃើញយ៉ាងម៉េចហើយនឹងការដែលរឧរទាំយ៉ាងដូច្នោះវាឆ្លប់បញ្ចាំងយ៉ាងណាទៅបាទសូមអញ្ជើញបាទដំណើរការបោះឆ្នោតគឺជាដំណើរការឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យហើយប្រជាប្រដ្ឋខ្មែរយើងបានជ្រួតជ្រាបលទ្ធិប្រជាធិបតេយ្យនេះបានមួយចំនួនធំគួរជាទីសង្ឃឹមហើយដំណើរអនាគតនៃប្រទេសខ្មែរយើងត្រូវតែមានលក្ខណៈជាប្រជាធិបតេយ្យទៅបាច់គង់វងបានបើសិនជាយើងមានរបបជាប្រជាធិបតេយ្យជារាជនិយមយោធានិយមហ្វាសិសនិយមអ្វីផ្សេងផ្សេងអានឹងគឺថាវាស្នាប្រទេសខ្មែរយើងស្ថិតនៅក្នុងកណ្ដាប់ដៃបកគលម្នាក់ឬក៏បកគលមួយក្រុមតូចវាអាចមានគ្រោះថ្នាក់ទៅថ្ងៃមុខទៀតបើប្រជាធិបតេយ្យប្រែមកថាវាស្នាអនាគតនៃប្រទេសជាតិរបស់ខ្លួនស្ថិតនៅក្នុងកណ្ដាប់ដៃប្រជាពលរដ្ឋខ្មែរទាំងអស់ទូទាំងប្រទេសទាំងមូលហើយប្រទេសខ្មែរយើងជាប្រទេសរបស់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាមិនអាចជាកម្មសិទ្ធិរបស់បុគ្គលម្នាក់ឬក្រុមតូចមួយបានទេដូច្នេះដើម្បីឲ្យប្រជាពលរដ្ឋនឹងអាចមានសិទ្ធិធ្វើជាម្ចាស់ប្រទេសរបស់ខ្លួនលុះត្រាតែប្រជាពលរដ្ឋនឹងមានសិទ្ធិមានឱកាសសម្រាប់ជ្រើសរើសអ្នកដឹកនាំសម្រាប់ជ្រើសរើសតំណាងរាស្ត្រឲ្យតំណាងរាស្ត្រនឹងទៅជ្រើសរើសនាយករដ្ឋមន្ត្រីដឹកនាំប្រទេសដែលបម្រើផលប្រយោជន៍ប្រទេសជាតិការពារផលប្រយោជន៍ប្រទេសជាតិដូច្នេះគឺថាមុខងារនៃប្រជាពលរដ្ឋនៅក្នុងប្រទេសនីមួយៗក្នុងពិភពលោកនេះសំខាន់ណាស់ក្នុងការកសាងលទ្ធិប្រជាធិបតេយ្យសម្រាប់ខ្លួនឯងនិងសម្រាប់ប្រទេសជាតិរបស់ខ្លួននៅក្នុងពិភពលោកនេះវាមានអ្នកកាន់អំណាចប្រជានិយមដែលមិនចង់ឲ្យមានការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ទេការដែលឲ្យមានការបោះឆ្នោតមួយដែលពុំមានលទ្ធិពុំមានលក្ខណៈសេរីនិងយុត្តិធម៌អានឹងគឺថាជនប្រជានិយមនៅក្នុងពិភពលោកនឹងអាចក្តោបក្តាប់វាសនាប្រទេសជាតិរបស់ខ្លួនចង់លក់ឲ្យគេក៏បានចង់កាត់ដីឲ្យគេក៏បានចង់ធ្វើអ្វីក៏បានស្រេចនឹងចិត្តព្រោះប្រជាពលរដ្ឋគ្មានការតាក់ទងជាមួយនឹងទឹកដីនៃប្រទេសជាតិរបស់ខ្លួនអញ្ចឹងហើយបានជាខ្ញុំបញ្ជាក់ជាតំនឹងថាការទទួលខុសត្រូវរបស់ប្រជាពលរដ្ឋនឹងសំខាន់ណាស់នៅក្នុងពេលបោះឆ្នោតម្ដងគឺថាត្រូវតែឲ្យមានការបោះឆ្នោតហើយត្រូវតែស្វែងរកភាពសេរីនិងយុត្តិធម៌នៅក្នុងការបោះឆ្នោតនោះផងបាទបាទសូមអរគុណច្រើនលោកកុចចន្ទលីបាទសាររបស់លោកគឺស្រដៀងគ្នាទៅនឹងការអំពាវនាវរបស់លោកស្រីរ៉ូណាស្មីតដែលជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិដែលបានចេញសេចក្តីថ្លែងការណ៍ប្រហែលម៉ោងមុននេះអំពីស្ថានភាពបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាដែលលោកស្រីទាមទារថាឲ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌
ត្រឹមត្រូវហើយចង់ឲ្យមានការបោះឆ្នោតពិតប្រាកដបាទដែលមានការចូលរួមពីគណៈបកជំទាស់ហើយមានការដោះលែងក្រុមជំទាស់ដែលត្រូវចាប់ឃុំឃាំងប្រមាណខែមកនេះត្រូវតែដោះលែងហើយឲ្យមានការចូលរួមប្រកួតប្រជែងដោយស្មារតីអញ្ចឹងហើយនេះជាការអំពាវនាវរបស់លោកស្រីរ៉ូណាស្មីតប៉ះសិនជាលោកគុជចាន់លីមានអ្វីចង់បន្ថែមទៀតនៅពេលបន្តិចទៀតលោកនឹងអាចបន្ថែមបានប៉ុន្តែឥឡូវសូមអនុញ្ញាតពីលោកទទួលសំណួរមួយពីខេត្តកំពង់ចាមគឺលោកវិសាលបាទសូមជំរាបសួរលោកវិសាលសូមជើញសំណួររបស់លោកបាទជំរាបសួរដល់លោកខេមរ៉ាជំរាបសួរដល់លោកវាគ្មិនពេជ្រចាន់លីហូបបាទសូមជើញសំណួរបាទតើទៅនឹងប្រធានបទថ្ងៃហ្នឹងខ្ញុំចាប់អារម្មណ៍ដល់ថាស្ថានភាពនយោបាយនៅទីកន្លែងនឹងការបោះឆ្នោតខ្ញុំចង់សួរទៅកាន់លោកវាគ្មិនថាអញ្ចេះធម្មតាប្រទេសជាធិបតេយ្យគឺដូចជានៅសហរដ្ឋអាមេរិកវាជាប្រទេសមួយដែលយើងមើលឃើញថារវាងគណៈបកនយោបាយទាំងអ្នកកាន់អំណាចនិងគណៈបកដែលមិនឆ្នះឆ្នោតនឹងគឺគេហាក់ដូចជាធ្វើកិច្ចការងារប្រទេសគេរីចម្រើនហើយគេអត់ដែលឃើញឮថាដើរធ្វើទុកបុកម្នេញចាប់ចងចាប់ដាក់ទុកដើរមូលប្រកាច់ចាប់គេហៅថាលៀបពណ៌អីចឹងទៅលើគណៈបកប្រឆាំងរបស់គេទេគេគិតធ្វើម៉េចគេឲ្យតម្លៃលើគណៈបកប្រឆាំងទេទោះបីថាចំណុចណាក៏ដោយប្រជុំក្នុងសភាខ្ញុំមើលទៅឃើញដូចជាតំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកខាងគណៈបកប្រឆាំងមិនឈ្នះឆ្នោតនោះក៏គេមានឥទ្ធិពលធ្វើឲ្យរដ្ឋាភិបាលដូណាត្រាំក៏មិនអាចទៅហ៊ានរករឿងធ្វើទុកបុកម្នេញនេះតែចម្លែកតែសុខខ្មែរដល់ពេលអំណាចវាផ្ដាច់ការអញ្ចឹងទៅហើយដូចជាចំនួនពលពលវាអត់ខុសគ្នាអញ្ចឹងខ្ញុំចង់ធ្វើឲ្យកាន់លោកវាគ្មិនថាដំណើរការវិជាធិបតេយ្យហើយឬក៏ការបោះឆ្នោតនៅស្រុកខ្មែររាល់ថ្ងៃណាតើវាមានតម្លៃអីត្រង់ចំណុចណាបន្តិចតែទៅទៀតដែលធ្វើឲ្យពួកខ្ញុំប្រជាពលរដ្ឋខ្មែរខ្ញុំអត់អាចទទួលយកបានណាឃើញថាទាំងការរំលែកបច្ឆັງដោយគ្មានមូលហេតុគ្មានមូលដ្ឋានគ្រឹះវាមិនដឹងគេមានថារូបភាពអីវាចឹងជាបដិវត្តពណ៌អីចឹងហើយខ្ញុំមើលទៅខ្ញុំអ្នកបាទសូមអរគុណលោកសាតាមដានបាទចេះតាមដានដែរខ្ញុំឃើញថាវាអត់មានរូបភាពអីដែលថាគណៈបច្ឆັງនឹងជាគណៈបមួយសត្រូវរបស់ខ្មែរនេះគឺមានតែគណៈបកកណ្ដាលណៃខ្លួនឯងជាសត្រូវរបស់ប្រជាពលរដ្ឋទៅវិញអស់ថ្ងៃចឹងសូមលោកវាគ្មិនជួយឆ្លុះបញ្ចាំងថាបាទសូមអរគុណវាមានតម្លៃអត់បាទសូមអរគុណចំពោះសំណួររបស់លោកនឹងការបញ្ចេញមតិយោបល់ដោយផ្ទាល់ខ្លួនរបស់លោកអញ្ចឹងសូមជើញលោកវាគ្មិនលោកកញ្ញាឌីបាទបាទសូមអរគុណលោកវិសាលមកពីខេត្តកំពង់ចាមសំណួរនេះហើយនឹងការចាប់អារម្មណ៍នេះជាការត្រឹមត្រូវហើយពីព្រោះស្ថានភាពប្រទេសខ្មែរយើងហាក់ដូចជាប្រៀបធៀបមកនឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងពិភពលោកយើងមិនទាន់បាននៅឡើយទេគោលការណ៍សំខាន់នៃលទ្ធិប្រជាធិបតេយ្យផ្អែកទៅលើការបោះឆ្នោតនេះវាមានច្បាប់ទម្លាប់ដែលគេចែងមកច្បាស់លាស់ណាស់ថាប្រជាធិបតេយ្យខ្លឹមសាររបស់វាស្ថិតនៅលើគណៈបកកណ្ដាលជាអ្នកត្រួតត្រានយោបាយពិតមែនហើយក៏ប៉ុន្តែគណៈបកដែលមិនមានសម្លេងច្រើនគេហៅថា minority នោះគឺគណៈបកដែលមានសម្លេងតិចឬខ្មែរយើងច្រើនហៅថាគណៈបកប្រឆាំងនោះគឺត្រូវតែមានសិទ្ធិនៅក្នុងប្រទេសប្រជាធិបតេយ្យគឺគណៈបកដែលមានសម្លេងតិចត្រូវតែមានសិទ្ធិហើយគណៈបកដែលមានសម្លេងច្រើនត្រូវតែគោរពសិទ្ធិរបស់សមាជិកនៃគណៈបកដែលមានសម្លេងតិចនឹងដូចជាឧទាហរណ៍យ៉ាងណាខ្លះលោកចន្ទរីអាចជម្រាបបាននៅស្រុកអាមេរិកនេះឧទាហរណ៍ជាក់ស្ដែងនៅស្រុកអាមេរិកនេះគឺមានគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យនិយមគណៈបកសាធារណរដ្ឋសប្ដាហ៍ថ្ងៃនេះគឺជាគណៈបកដែលមានសម្លេងច្រើនបាទច្រើនជាងគណៈបកប្រជាធិបតេយ្យលោកប្រធានាធិបតី Donald Trump ខាងគណៈបកសាធារណរដ្ឋនឹងជាប្រធានាធិបតីក៏ប៉ុន្តែនៅក្នុងសភានៅក្នុងការចាត់ចែងកិច្ចការប្រទេសជាតិនៅក្នុងការដោះដូរយោបល់តស៊ូមតិផ្សេងផ្សេងនៅក្នុងសភានៅក្នុងព្រឹទ្ធសភាឬក៏នៅក្នុងនីតិប្រតិបត្តិក្តីគឺថាគណៈបកដែលមានសម្លេងតិចខាងគណៈបកប្រជាធិបតេយ្យសប្ដាហ៍នេះនៅសហរដ្ឋអាមេរិកនេះគឺថាមានសិទ្ធិពេញទីក្នុងការទៀមទាក្នុងការបញ្ចេញយោបល់ហើយគណៈបកដែលកំពុងកាន់អំណាចត្រូវតែគោរពដល់សិទ្ធិនៃគណៈបកដែលមានសម្លេងតិចហ្នឹងហើយកាលណាគេរកឃើញចំណុចណាមួយដែលបំរើផលប្រយោជន៍ប្រទេសដូចគ្នាការពារផលប្រយោជន៍ប្រជាពលរដ្ឋដូចគ្នាគេរួមគ្នាគេបោះឆ្នោតចូលគ្នាគេមិនប្រកាន់ចាំបាច់បកពួកថាខាងគណៈបកកណ្ដាលអំណាចឬគណៈបកប្រឆាំងអីទេអ្វីដែលបំរើផលប្រយោជន៍ដូចគ្នាគេត្រូវតែបោះឆ្នោតរួមគ្នាហើយគេយកសម្លេងបោះឆ្នោតភាគច្រើនទៅគណៈបកកណ្ដាលអំណាចទៅគណៈបកប្រឆាំងហ្នឹងយកមកធ្វើជាច្បាប់ដើម្បីឲ្យដាក់
ឲ្យគណៈបកដើម្បីដាក់ឲ្យនីតិប្រតិបត្តិនេះយកទៅធ្វើការឲ្យលោកតវិមានឬប្រធានបដិដងក្រុមនេះយកទៅអនុវត្តច្បាប់នឹងតាមហើយច្បាប់នេះគឺចេញពីសម្លេងគណៈបកឆាំងនិងគណៈបកកណ្ដាលនេះបាទលោកចាន់លីអាចបញ្ជាក់លម្អិតបន្តិចទេអាចបញ្ជាក់បន្តិចខ្ញុំសូមបញ្ជាក់ចំណុចមួយត្រង់ដែលថានៅក្នុងប្រទេសណាក៏ដោយកាលណាឲ្យមានការបោះឆ្នោតហើយបើពុំមានវត្តមាននៃគណៈបកប្រឆាំងទេអកាបោះឆ្នោតនឹងពុំស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យទេជាភាសាអង់គ្លេសមួយគេហៅថា dysfunctional election គឺជាការបោះឆ្នោតលបលាយឬការបោះឆ្នោតបង្ក្រប់កិច្ចអានឹងពាក្យដែលសម្ញដែលយើងគួរយល់ដូច្នេះការបោះឆ្នោតដែលគ្មានគណៈបកប្រឆាំងគឺពុំមែនជាការបោះឆ្នោតតាមលក្ខណៈប្រជាធិបតេយ្យទេបាទបាទសូមអរគុណសូមលោកបញ្ជាក់ត្រង់ចំណុចមួយនៅក្នុងពេលដែលមានការតស៊ូមតិរវាងគណៈបកប្រឆាំងហើយនឹងគណៈបកកណ្ដាលអំណាចក្នុងសភាក្តីប្រសិទ្ធភាពក្តីតើរឿងនេះចាត់ទុកថាជាសត្រូវគ្នាឬក៏ជាការដូចថាមិនចុះសម្រុងគ្នាខ្លាំងប៉ុណ្ណាទៅលោកអាចបញ្យល់បានយ៉ាងម៉េចឲ្យប្រៀបធៀបនៅក្នុងប្រទេសកម្ពុជាវិញតើគណៈបកជំទាស់ហើយគណៈបកដូចថាកណ្ដាលអំណាចនឹងធ្វើការជាមួយគ្នាយ៉ាងណាដែរលោកសង្កេតឃើញយ៉ាងម៉េចទៅភាពខុសគ្នានៅក្នុងការតស៊ូមតិនៃសភាអាមេរិកហើយនិងសភាស្រុកខ្មែរនឹងខុសគ្នាឆ្ងាយត្រង់ថាតំណាងរាស្ត្រឬក៏សភាឬក៏ប្រតិភិអាមេរិកខាងនឹងគេដាក់ផលប្រយោជន៍ប្រទេសជាតិជាធំធំជាងគណៈបកធំជាងបកគលធំជាងមេបកទាំងអស់ទៅទៀតគឺផលប្រយោជន៍ប្រទេសជាតិផលប្រយោជន៍ប្រជាពលរដ្ឋនឹងសំខាន់ជាងគេបំផុតគណៈបកទាំងពីរទាំងគណៈបកសាធារណរដ្ឋដែលជាគណៈបកកណ្ដាលអំណាចថ្ងៃនៅសហរដ្ឋអាមេរិកហើយនិងគណៈបកប្រជាធិបតេយ្យដែលជាគណៈបកសម្លេងតិចនឹងគឺថាបដោតការតស៊ូមតិរៀងរៀងខ្លួននឹងទៅលើបែបបត់នៃការបម្រើផលប្រយោជន៍ប្រទេសជាតិបាទសូមអរគុណគណៈបម្រើផលប្រយោជន៍ប្រទេសជាតិដូចគ្នាវាមានចំណុចណាមួយដែលត្រូវតែជួបគ្នាហើយនឹងស្រុះស្រួលគ្នាដើម្បីធ្វើការបម្រើផលប្រយោជន៍ដូចគ្នាបាទសូមអរគុណលោកចន្ទនេះខ្មែរយើងវិញតំណាងរាឬក៏មន្ត្រីផ្សេងៗនៅក្នុងជួររដ្ឋាភិបាលខ្ញុំសង្កេតឃើញថាឲ្យតម្ងន់ប្រទេសជាតិតម្លៃប្រទេសជាតិនឹងតិចតួចណាស់ហើយឲ្យតម្លៃទៅលើគណៈបករៀងរៀងខ្លួននឹងវាច្រើនជាងផលប្រយោជន៍ប្រទេសជាតិឲ្យតម្លៃទៅលើបុគ្គលប្រធានឬមួយក៏លោកធំណាម្នាក់នេះវាធំជាងប្រទេសធំជាងជាតិទៀតដូច្នេះហើយប្រជាប្រដ្ឋខ្មែរយើងបែកបាក់គ្នាខ្ទេចខ្ទីអស់លីងបាទសូមអរគុណខ្ទេចខ្ទីដោយសារតែយើងនិយមបុគ្គលអត់និយមប្រទេសអត់និយមជាតិបាទសូមអរគុណលោកចាន់លីសូមអរគុណច្រើនអស់លោកអ្នកកំពុងស្ដាប់កម្មវិធី Hello VA បាទប្រិមិត្តនេះជាកម្មវិធី Hello VA មានការពិភាក្សាអំពីដំណើរការបោះឆ្នោតនៅកម្ពុជាហើយនឹងការដោះស្រាយស្ថានភាពនយោបាយបាទហើយលោកកុចចន្ទលីជាអ្នកវិភាគនយោបាយនៅក្នុងរដ្ឋ Maryland សហរដ្ឋអាមេរិកជាវាគ្មិនបាទសូមលោកអ្នកផ្ញើសំណួរតាមលេខទូរស័ព្ទ012515194ឬក៏តាមទំព័រ Facebook កម្មវិធី Hello VA ដោយផ្ទាល់បាទឥឡូវមានអស់លោកអ្នកស្ដាប់មួយរូបផ្សេងទៀតមកពីខេត្តត្បូងឃ្មុំគឺលោកស៊ូយៀនបាទសូមជំរាបសួរលោកសុយិនយើងមិនសូវមានពេលវែងចឹងសូមចេញសំណួររបស់លោកតែម្ដងបាទសូមចេញបាទជំរាបសួរលោកបណ្ឌិតពុទ្ធចន្ទលីនិងវាគ្មិននិងអ្នកសម្របសម្រួល VOA ខ្ញុំមានសំណួរមួយតកតងទៅនឹងការបកស្រាយរបស់លោកយើងមើលមីដឹកនាំខ្មែរដោយដឹងថាបោះឆ្នោតឲ្យសង្គ្រោះជាតិចូលរួមគាត់ចាញ់ចឹងគាត់ងាកទៅតែប្រទេសកុម្មុយនីសហើយអញ្ចឹងហើយគាត់បែរជាទម្លាក់កំហុសថាពីបត់បាត់ជាតិអីចឹងហើយបើយើងពិនិត្យទៅលើទង្វើរបស់លោកគឹមសុខាដូចជាគ្មានអ្វីដែលប្រព្រឹត្តខុសនឹងច្បាប់ទេអញ្ចឹងចង់ឲ្យលោកជាវាគ្មិនហ្នឹងថាតើពួកឲ្យខ្មែរហ្នឹងឈលលើគោលការណ៍អ្វីដើម្បីឲ្យមានការបង្រួបបង្រួមជាតិបានជៀសវាងការងាកទៅរកតែប្រទេសកុម្មុយនីសឲ្យបំផ្លាញទ្រព្យសម្បត្តិជាតិខ្លួនឯងខ្ទេចខ្ទីមិនដើរតាមគោលការណ៍ប្រជាធិបតេយ្យនោះបាទសូមឲ្យលោកបាទសូមអរគុណសូមអរគុណសូមអរគុណលោកសុយិនបាទសូមចេញលោកកូចិនលីបាទសូមអរគុណលោកសុយិនមកពីខេត្តត្បូងឃ្មុំគណៈបកសង្គ្រោះជាតិគឺជាគណៈបកមួយដែលប្រជាប្រដ្ឋខ្មែរកំពុងសង្ឃឹមផ្ដល់ការសង្ឃឹមទៅលើតាមពិតទៅប្រជាប្រដ្ឋខ្មែរយើងតាំងពីយើងបានរួចខ្លួនពីការកាត់សម្បត្តិនៅវាលពិឃាតនោះមកដូចជាសមោចលងទឹកអញ្ចឹងគឺសមោចលងទឹកនៅកราបឹងនៅកណ្ដាលទន្លេនឹងក្រាបឹងពាក់ទៅលើគល់អុសឬសម្បកឈើណាមួយដែលអណ្ដែតនឹងនាំគ្នាតោងហើយគណៈបកសង្គ្រោះជាតិនឹងបានបង្ហាញឲ្យឃើញថាខ្លួននឹងជាគល់ឈើធំហើយជាសម្បកមួយដែលប្រជាប្រដ្ឋខ្មែរអាចតោងបានប៉ុន្តែគណៈបកសង្គ្រោះជាតិនឹងមានប្រជាប្រិយភាព
ខ្លាំងឡើងទៅធ្វើឲ្យគណៈបកកណ្ដាលអំណាចនៅក្នុងស្រុកខ្មែរយើងនឹងមានការភិតភ័យទៅវិញភិតភ័យខ្លាចមានការឈ្នះឆ្នោតទៅឲ្យបាត់បង់អំណាចនៅក្នុងប្រទេសខ្មែរយើងលោកកឹមសុខាជាប្រធាននៃគណៈបកសង្គ្រោះជាតិនឹងបានត្រូវគេចោទថាក្បត់ជាតិពាក្យថាក្បត់ជាតិមួយម៉ាត់នេះធ្ងន់ណាស់នៅក្នុងប្រទេសប្រជាធិបតេយ្យគេមិនដែលប្រើពាក្យនឹងងាយៗឬក៏យកទៅលាបពណ៌ឬយកទៅបំពាក់ឲ្យបកគលណាម្នាក់ថាក្បត់ជាតិឲ្យចាប់យន្តរៈគុកអីអញ្ចឹងទេនេះភាពការចោទប្រកាន់របស់គាត់នឹងហាក់ដូចជាជាក់ស្ដែងថាធ្វើឡើងនៅក្នុងមេតិការនយោបាយអ្វីមួយដែលបំរើផលប្រយោជន៍បុគ្គលមួយក្រុមឬគណៈបកមួយទៀតដែលប្រឆាំងនឹងលោកកឹមសុខាពាក្យថាក្បត់ជាតិមួយម៉ាត់នឹងគឺត្រូវស៊ើបអង្កេតរាប់ឆ្នាំ4 5ឆ្នាំ10ឆ្នាំ20ឆ្នាំក៏មាននៅប្រទេសសេរីហើយគេត្រូវមានពោះតាងជាក់ស្ដែងនឹងឲ្យច្រើនក៏ដូចភ្លុំហើយត្រូវមានការតតាំងមានមេធាវីគ្រប់គ្នាឡើងតតាំងនៅក្នុងតុលាការច្បាស់លាស់ហើយត្រូវទៅឲ្យគាត់នឹងនៅក្រៅឃុំពីព្រោះថាបរាប់ណាមនុស្សមិនទាន់បានត្រូវតុលាការកាត់ទោសទេចាប់ក្រុមមេធាវីអីកាត់ទោសទេគឺថាបុគ្គលនឹងជាបុគ្គលសេរីដោយគេដោយឯងអញ្ចឹងលុត្រាតែគេរកឃើញថាមានទោសនៅក្នុងតុលាការសិនបានបកគលលោកចាន់លីសុំទោសឲ្យបានជាប់គុកលោកចាន់លីសុំសង្ខេបគុកលោកកឹមសុខានេះគឺយើងឃើញថាវាមានការខុសច្បាប់តាំងពីក្បាលដំបូងក្បាលដើមមកហើយហើយជាសញ្ញាមួយប្រាប់ប្រជាពលរដ្ឋខ្មែរថានេះជាអំណាចផ្ដាច់ការនៅក្នុងប្រទេសខ្មែរយើងបាទលោកចាន់លីយើងសន្សល់យើងងាកចូលចិត្តរៀបរបរបបកុម្មុយនីនិយមយើងដឹងហើយថាប្រទេសចិនជាមហាអំណាចមួយប្រៀបធៀបទៅនឹងមហាអំណាចសហរដ្ឋអាមេរិកឬក៏រុស្ស៊ីជាដើមទីចិននឹងជាមហាអំណាចមួយដ៏ធំនៅក្នុងពិភពលោកដែលគាត់ដើរតែការពារយកចិត្តទុកដាក់បុគ្គលណាដែលមានលក្ខណៈប្រជានិយមចិនជាប្រទេសក្រីក្រប្រជាពលរដ្ឋជាច្រើនរាប់ពាន់លានអ្នករយពាន់លានអ្នករួចទៅហើយដូច្នេះហើយប្រទេសចិននឹងជាធ្វើនយោបាយដើម្បីស្រូបយកធនធានធម្មជាតិស្រូបយកធនធានសេដ្ឋកិច្ចផ្សេងៗយកមកចំប្រជាពលរដ្ឋរបស់គេប្រទេសខ្មែរយើងក៏មានធនធានធម្មជាតិច្រើនគួរសមល្មមដែរប្រទេសចិននឹងជាអាចស្រូបបូមយកពីប្រទេសខ្មែរយើងបានហើយអ្នកណាដែលជួយចិត្តកាន់អំណាចក្រាញ់នៅក្នុងអំណាចហើយស្អប់ធ្វើលទ្ធិប្រជាធិបតេយ្យតែងតែងាកទៅរកចិននឹងធ្វើជាខ្នងបាទបាទសូមអរគុណច្រើនលោកកុចចន្ទលីអ្នកវិភាគនយោបាយក្នុងរដ្ឋមែលិនបាទដែលបានចូលរួមជាវាគ្មិននៅក្នុងកម្មវិធី Hello VA កម្មវិធីយើងដល់ទីបញ្ចប់តែប៉ុណ្ណេះសូមអរគុណលោកច្រើនហើយសូមអរគុណដល់អស់លោកអ្នកដែលបានចូលរួមជាសំណួរហើយនិងអស់លោកអ្នកដែលបានស្ដាប់កម្មវិធីនេះអញ្ចឹងដល់កម្មវិធីយើងដល់ទីបញ្ចប់តែប៉ុណ្ណេះសូមជម្រាបលាលោកហើយនិងប្រិយមិត្តតែប៉ុណ្ណេះសិនបាទសូមអរគុណបាទសូមជម្រាបលាលោកកាមេរ៉ាអរគុណបាទអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភាដានឹងជួនព័ត៌មានអន្តរជាតិបញ្ចប់លោកសុភាដាសូមអញ្ជើញចា៎អរគុណម៉ូរីវ៉ាន់សហភាពអឺរ៉ុបបានបញ្ជាក់នៅថ្ងៃច័ន្ទនេះថាខ្លួនត្រៀមខ្លួនរួចរាល់ហើយសម្រាប់ការដែលប្រធាននាយកដែរអាមេរិកលោកដូណាល់ត្រាំយកពន្ធកយថ្មីលើដែកថែបនិងឲ្យលុយមញោមពីសហភាពអឺរ៉ុបស្របពេលដែលការបដិឆេទនៃការចាប់ផ្ដើមយកពន្ធកយនេះជិតឈានចូលមកដល់មន្ត្រីកម្ពុជាផ្នែកពាណិជ្ជកម្មនៃសហភាពអឺរ៉ុបលោកស្រីស៊ីស៊ីលីម៉ាល់ស្ត្រមក្រុងនឹងជួបពិភាក្សាទឹកចុងក្រោយជាមួយនឹងរដ្ឋមន្ត្រីពាណិជ្ជកម្មសហរដ្ឋអាមេរិកលោក Will Burroughs នៅថ្ងៃច័ន្ទនេះប៉ុន្តែក្តីសង្ឃឹមក្នុងការទទួលបានការលើកលែងការយកពន្ធកយថ្មីនេះគឺមានតិចតួចប៉ុណ្ណោះប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើនជាងគេបំផុតទាំង3នៃសហភាពអឺរ៉ុបដែលនោះគឺប្រទេសអាល្លឺម៉ង់ចក្រភពអង់គ្លេសនិងប្រទេសបារាំងបានជួបពិភាក្សាគ្នាកាលពីថ្ងៃអាទិត្យម្សិលមិញហើយបន្ទាប់មកប្រធាននាយកដ្ឋានបារាំងបានបញ្ជាក់ថាប្រទេសទាំង3ឯកភាពថាសហភាពអឺរ៉ុបត្រូវតែត្រៀមខ្លួនຈັດវិធានការណាមួយប្រសិនបើរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនជំរុញទៅមុខចំពោះការយកពន្ធកយថ្មីនេះក្របមីស៊ីត្រូវបានគេបាញ់ចំមូលដ្ឋានយោធាស៊េរីនៅក្នុងទីក្រុងហាម៉ានិងទីក្រុងអាឡេប៉ូកាលពីល្ងាចថ្ងៃអាទិត្យម្សិលមិញដែលនេះជាអ្វីដែលស្ថានីយទូរទស្សន៍ក្នុងប្រទេសស៊េរីហៅថាជាភាពកក្លឿនថ្មីមួយរបស់សត្រូវមន្ត្រីរដ្ឋាភិបាលសេរីមិនបានផ្ដល់ព័ត៌មានលម្អិតណាមួយអំពីអ្នកដែលទទួលខុសត្រូវឬក៏អំពីការខូចខាតនិងចំនួនអ្នកស្លាប់ឬក៏របួសនៅក្នុងហេតុការណ៍នេះទេ
ប៉ុន្តែអង្គការ Syrian Observatory for Human Rights ដែលមានមូលដ្ឋាននៅក្នុងចក្រភពអង់គ្លេសបានបញ្ជាក់ថាការបាញ់មីស៊ីលដែលប្រហែលជាបានធ្វើឡើងដោយប្រទេសអ៊ីស្រាអែលនេះបានសម្លាប់យុទ្ធជនដែលមានទំនោរទៅរករដ្ឋាភិបាលចំនួន26នាក់ដែលភាគច្រើននៃអ្នកទាំងនោះជាជនជាតិអ៊ីរ៉ង់អង្គការនេះបានបន្ថែមទៀតថាគ្រាប់មីស៊ីលនេះបានវាយប្រហារសម្ដៅឃ្លាំងមីស៊ីលមួយកន្លែងនៅឯមូលដ្ឋានយោធាមួយនៅក្នុងទីក្រុងហាម៉ានិងមួយទៀតនៅជិតព្រលានយន្តហោះអន្តរជាតិអាឡេប៉ូ The Voice of Americaអតីតប្រធានទីភ្នាក់ងារ FBI លោក James Comey បានច្រានចោលរបាយការណ៍របស់គណៈកម្មាធិការរដ្ឋសភាដែលថាយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Trump មិនមានការខុបខិតណាមួយជាមួយនឹងរុស្ស៊ីលោក Comey បានហៅការស៊ើបអង្កេតរបស់គណៈកម្មាធិការស៊ើបការសម្ងាត់របស់រដ្ឋសភាថាជាការបំផ្លាញដល់ទំនាក់ទំនងជាមួយនឹងសហគមន៍ស៊ើបការសម្ងាត់និងតុលាការតាមដានកិច្ចការសម្ងាត់របស់បរទេសដែលមើលការខុសត្រូវលើការស្នើសុំនៅការចេញដីកាតាមដានចារកម្មបរទេសដែលរស់នៅក្នុងសហរដ្ឋអាមេរិកទោះបីជារបាយការណ៍របស់គណៈកម្មាធិការស៊ើបការសម្ងាត់របស់រដ្ឋសភាទទួលស្គាល់ថារុស្ស៊ីបានជ្រៀតជ្រែកចូលក្នុងការបោះឆ្នោតប្រធាននាយកាធិបតីអាមេរិកឆ្នាំ2016ក៏ដោយក៏របាយការណ៍នេះបានបញ្ជាក់ថាអ្នកស៊ើបអង្កេតមិនបានរកឃើញភស្តុតាងណាមួយដែលថាយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Trump បានធ្វើការជាមួយនឹងរុស្ស៊ីនោះទេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៃចក្រភពអង់គ្លេសលោកស្រី Amber Rudd បានលាលែងពីតំណែងចំពេលដែលមានរឿងអាស្រូវកើនឡើងពាក់ព័ន្ធនឹងវិធានការតឹងតែងចំពោះជនអន្តោប្រវេសន៍វ័យចំណាស់ដែលត្រូវបានគេនាំចូលមកក្នុងចក្រភពអង់គ្លេសពីតំបន់ Caribbean កាលពី7ទសវត្សរ៍មុនម្ល៉េះលោកស្រី Rudd បានបញ្ជាក់នៅក្នុងលិខិតលាលែងរបស់លោកស្រីដែលផ្ញើទៅកាន់នាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រី Theresa May កាលពីថ្ងៃទឹកម្សិលមិញយ៉ាងដូចនេះថាលោកស្រីបានធ្វើឲ្យរដ្ឋសភាមានការយល់ច្រឡំដោយចៃដន្យអំពីវិធានការបញ្ជូនអ្នកទាំងនោះចេញក្រុមជនចំណាក់ស្រុកមកពីបណ្ដាប្រទេសនៅទ្វីបអាមេរិកកណ្ដាលប្រហែល50នាក់បានព្យាយាមបង្ហាញខ្លួនពួកគេដល់អ្នកត្រួតពិនិត្យព្រំដែនសហរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យម្សិលមិញបន្ទាប់ពីពួកគេបានធ្វើដំណើរជាក្រុមអររយៈពេល1ខែកន្លងមកកាត់តាមប្រទេសមិចស៊ិកដើម្បីស្វែងរកសិទ្ធិជ្រកកោននៅក្នុងសហរដ្ឋអាមេរិកភាគច្រើននៃជនចំណាក់ស្រុកទាំងនោះគឺជាស្ត្រីនិងកុមារហើយពួកគេគឺជាផ្នែកមួយនៃក្រុមមនុស្សរាប់រយនាក់ដែលមកពីប្រទេសហុងដូរ៉ាស់គុតេម៉ាឡានិងអេសសាវ៉ាដឺដែលបានព្យាយាមធ្វើដំណើរទៅកាន់ទីក្រុងទីស្វ៉ាណាប្រទេសមិចស៊ិកសហភាពអឺរ៉ុបបានការពារគម្រោងមួយដែលមានទឹកប្រាក់30លានអឺរ៉ូដើម្បីបណ្ដោះបណ្ដាលប៉ូលីសមីយ៉ាន់ម៉ាបន្ទាប់ពីសាកសួរដែលជាប៉ូលីសម្នាក់នៅក្នុងសំណុំរឿងប្រឆាំងនឹងអ្នកសារព័ត៌មានមីយ៉ាន់ម៉ា2នាក់បានប្រាប់តុលាការមួយនៅក្នុងខែនេះថាមេបញ្ជាការប៉ូលីសជាន់ខ្ពស់មួយរូបបានបញ្ជាឲ្យធ្វើធ្នាក់ជួបអ្នកសារព័ត៌មានទាំង2រូបនោះគម្រោង MYPOL រយៈពេល5ឆ្នាំដែលបានដាក់ឲ្យអនុវត្តកាលពីចុងឆ្នាំ2016នឹងឧបត្ថម្ភដោយសហភាពអឺរ៉ុបនេះមានបំណងជួយឲ្យនាយកដ្ឋានប៉ូលីសមីយ៉ាន់ម៉ាក្លាយជាទីភ្នាក់ងារប៉ូលីសដ៏ទំនើបមួយដែលស្របទៅតាមបទដ្ឋានអន្តរជាតិនិងគោរពសិទ្ធិមនុស្សកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com